នួនមនុស្សស្លាប់បានកើនដល់24នាក់និង35នាក់ផ្សេងទៀតបានរងរបួសនៅក្នុងហេតុការណ៍អគ្គិភ័យឆាបឆេះស្ទូឌីយោមួយកន្លែងរបស់ក្រុមហ៊ុនផលិតគំនូរជីវចលក្នុងទីក្រុងឈូតូភាគខាងលិចប្រទេសជប៉ុននេះបើតាមការចេញផ្សាយដោយសារព័ត៌មាន Daily Sabah នៅរុស្ស៊ីថ្ងៃប្រហ័សទី18ខែកក្កដាឆ្នាំ2019យោងតាមក្រុមអ្នកពលិតអគ្គិភ័យភ្លើងបានឆាបឆេះស្ទូឌីយោរបស់ក្រុមហ៊ុនផលិតគំនូរជីវចលឈូតូនៅម៉ោងប្រមាណ10:30 នាទីព្រឹកថ្ងៃប្រហ័សសប្តាហ៍នេះបន្ទាប់ពីមានសម្លេងផ្ទុះបានកើតឡើងក្រុមពលិតអគ្គិភ័យបានបំពេញប្រតិបត្តិការរបស់ពួកគេយ៉ាងស្រស្រាក់សស្រាំរហូតដល់អាចពលិតអគ្គិភ័យទាំងស្រុងនាវេលាថ្ងៃប្រហ័សនេះខណៈមិនមានភ្លើងឆាបឆេះរាលដាលដល់អគារក្បែរខាងនោះឡើយគួរបញ្ជាក់ផងដែរថាមូលហេតុនៃអគ្គិភ័យនេះមិនទាន់ត្រូវបានគេបញ្ជាក់នៅឡើយទេស្របពេលការស៊ើបអង្កេតកំពុងធ្វើឡើងលើបុរសម្នាក់ដែលត្រូវបានអាជ្ញាធរជប៉ុនចាប់ខ្លួនអាជ្ញាធរជប៉ុនក៏បានបញ្ជាក់ទៀតដែរថាចំនួនមនុស្សស្លាប់អាចនឹងកើនឡើងព្រោះសាកសួរនៅកន្លែងកើតហេតុបានអះអាងថាមនុស្សមួយចំនួនបានសម្រេចលោតពីលើអគារតែម្ដងដើម្បីគេចចេញពីភ្លើងមច្ចុរាជអាជ្ញាធរជឿជាក់ថាកាលពីអំឡុងពេលកើតហេតុមនុស្សប្រមាណ70នាក់កំពុងស្ថិតនៅក្នុងក្រុមហ៊ុនគំនូរជីវចលឈូតូ